ពីស្ថានភាពភ្លើងបាទនោះគឺអគិភ័យដែលវាបានកើតមានឡើងគួរជាទីតក់ស្លុតនៅខេត្តព្រះសីហនុនាព្រឹកថ្ងៃទី30ខែកក្កដានេះវេលាម៉ោង 7:51 នាទីនៅស្រុកស្ទឹងហាវអគិភ័យបានឆាបឆេះដល់អគារស្នាក់នៅរបស់កម្មករក្នុងក្រុមហ៊ុនមួយកន្លែងដែលកំពុងដំណើរការសាងសង់គឺសាងសង់អគិសនីដើរដោយធម្មពលធ្យូងថ្មតែមិនទាន់បានសាងសង់សម្រេចអគិសនីដើរដោយធម្មពលធ្យូងថ្មទេទៅជាអគិសនីដែលកំពុងតែប្រើរាល់ថ្ងៃហ្នឹងវាឆ្លងចរន្តគ្នាបណ្ដាលឲ្យកើតទៅជាអគិភ័យឆេះខូចខាតបន្ទប់ស្នាក់នៅរបស់កម្មករនោះចំនួន4បន្ទប់គឺខ្ទេចទាំងស្រុងករណីនេះដោយមានការសហការពន្លត់ពីកម្មករនិងសន្តិសុខក្នុងអគារស្នាក់នៅនោះគឺជួយពន្លត់គ្នាទៅក៏វាមិនបណ្ដាលឲ្យគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សនោះឡើយហើយបលុតចប់សពគ្រប់នោះគឺនៅម៉ោង 8:57 នាទីបាទអញ្ចឹងធារវេលាវា1ម៉ោងនិង6នាទីអស់ធ្ងន់បាទហើយក៏តាកតងទៅនឹងការឆេះនេះដែរផុតពីព្រឹត្តិការណ៍នៅព្រះសីហនុចូលដល់ព្រឹត្តិការណ៍នៅឯរាជធានីភ្នំពេញវិញម្ដងដោយដែលប្រិមិត្តបានឃើញកាលពីម្សិលមិញដែរហើយតាមការឲ្យដឹងមកហ្នឹងគឺការឆាបឆេះរថយន្តក្រុងជាច្រើនគ្រឿងបាទការឆេះនេះគឺតាមការឲ្យដឹងមកថារថយន្តក្រុងដឹកអ្នកដំណើរ20ផ្លែគ្រឿងបានឆាបឆេះទាំងស្រុងហើយនឹងមានការប្រទះឃើញលលាក្បាលមនុស្សស្លាប់ម្នាក់ទៀតផងអានេះគឺជាហេតុការណ៍កើតឡើងកាលពីម៉ោង3កន្លះនាពេលរសៀលថ្ងៃទី30ខែកក្កដាម្សិលមិញនេះដែលស្ថិតនៅត្រង់ចំណុចចំណតរថយន្តក្រុងនោះក្បែរគុលស្ពានជ្រោយចង្វាគឺស្ពានមិត្តភាពកម្ពុជាជប៉ុនហ្នឹងក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញគេថាដំបូងឡើងគេឮសូរសំឡេងផ្ទុះចេញពីចំណតរថយន្តក្រុងក្រុមហ៊ុនវិរៈប៊ុនធម្មហើយចេញផ្សែងមកក្រៅនឹងមានអណ្ដាតភ្លើងទើបប្រជាពលរដ្ឋរួមទាំងបុគ្គលិកក្រុមហ៊ុនយកបំពង់ឧស្ម័នពន្លត់អគ្គិភ័យនឹងជាច្រើនបំពង់ទៅបាញ់ពន្លត់តែទប់ស្កាត់ក៏មិនបានភ្លើងវាបានឆាប់ឆេះយ៉ាងសន្ធោសន្ធៅហើយក៏គេរាយការណ៍ទៅកម្លាំងការិយាល័យបង្ការនឹងពន្លត់អគ្គិភ័យហើយចេញរថយន្តពន្លត់អគ្គិភ័យដើម្បីជួយអន្តរាគមន៍ក្នុងប្រតិបត្តិការនោះកម្លាំងសមត្ថកិច្ចក៏បានប្រើប្រាស់ឡានទឹកនឹងអស់35គ្រឿងឯណោះក្នុងនោះក៏មានរថយន្តពីការចូលរួមសហការនោះច្រើនទៅដែរហើយចំពោះការខូចខាតវិញឃើញថាអគ្គិភ័យនេះវាបានបំផ្លាញរថយន្តក្រុងរបស់ក្រុមហ៊ុននោះ20ផ្លែគ្រឿងប្រមាណជា23ហើយក៏បណ្ដាលឲ្យមនុស្សម្នាក់ស្លាប់ក្នុងព្រឹត្តិការណ៍ពន្លត់អគ្គិភ័យនោះបាទគឺអ្នកស្លាប់ហ្នឹងឃើញតែលលាក្បាលទេហើយក៏វារលត់ទៅវិញនោះដល់ម៉ោង 5:30 នាទីល្ងាចទៅហើយចំណែកឯសពនោះក៏ត្រូវបានកម្លាំងសមត្ថកិច្ចស្វែងរកអត្តសញ្ញាណឲ្យក្រុមគ្រួសារទៅយកទៅធ្វើបុណ្យតាមប្រពៃណីហើយចំពោះមូលហេតុគេក៏នៅស្រាវជ្រាវបន្តទៅទៀតបន្តដឹងថាយ៉ាងណាមើលការឆេះនេះគួរស្រណោះបងប្អូនហើយណាឃើញអឺឡានតែចូលបេនទៅហើយគឺគេចតតម្រៀបអឺទន្ទឹមគ្នាជាជួរជាជួរហ្នឹងដល់ទៅពេលឆេះទៅមានអីទាំងអស់ហ្នឹងឯងហើយឡានត្រៀបដំបូងឃើញពណ៌អីតាមការតុបតែងរំលេចឆ្លោះស្អាតណាដល់ពេលឆេះមកឡើងពណ៌ប្រផេះទាំងអស់មើលសល់តែដែកហើយឡើង20ផ្លែគ្រឿងឡើងស្បឹងណាណាបើថាតម្រៀបគ្នាយើងមើលទៅហ្នឹងដើរពីក្បាលជួរទៅកន្ទុយជួរហ្នឹងមកហត់ដែរហ្នឹងឥឡូវឆេះខ្ទេចមើលតាមរូបភាពទៅគឺពេលដែលកំពុងឆេះនោះផ្សែងលងហុយខ្មួលខ្មាញ់ត្របាញ់ណាហើយ
ការទៅអន្តរាគមហ្នឹងឯងឡាន35គ្រឿងឡានទឹកទៅបាញ់បលុតហ្នឹងគឺបាញ់ទឹកយ៉ាងច្រើនរហូតដល់ដក់ទឹកចង់លិចកជើងទៀតនោះតែយ៉ាងណាអ្វីដែលឆាប់ឆេះទៅហើយគឺខ្ទេចខ្ទីអស់ទៅហើយតែឃើញឡានខ្លះហើយឡានក្រេ2ជាន់នោះណាឃើញតែខ្ទេចដែរហ្នឹងអញ្ចឹងគួរសំណោះស្ដាយតែយ៉ាងណាមូលហេតុគេមិនតន់ដឹងហើយសោកស្ដាយចំពោះការបាត់បង់ជីវិតម្នាក់ទៀតផងនោះបាទអរគុណសម្រាប់ប្រិមិត្តដែលកំពុងស្ដាប់នៅក្នុងកម្មវិធីពោធិ៍ដំណេកនេះពេលអរ